ឃើញតងផ្ចិតកូនលៀនចេញក៏យកដៃទៅចុចចង់ក្រោយឃ្លីពោះវៀនកូនចេញមកក្រៅជិត50សង់ទីម៉ែត្រហេតុការដល់គូអក្រក់មួយដែលកើតឡើងចំពោះតេរកដែលមានអាយុ1ខែដែលឃ្លីពោះវៀនចេញមកក្រៅប្រហែល50សង់ទីម៉ែត្រដោយសារតែឪពុករបស់តេរកនេះបានចុចទៅក្នុងប្រហោងផ្ចិតរបស់គេដែលលៀនចេញមកបន្ទាប់មកក៏យកដៃចុចទៅក្នុងផ្ចិតភ្លាមបន្ទាប់ពីយកដៃទៅចុចក្នុងផ្ចិតភ្លាមពោះវៀនតូចកូនក៏ធ្លាយចេញមកប៉ុន្តែសំណាងល្អដែលឪពុករបស់គេប្រញាប់យកទៅមន្ទីរពេទ្យទាន់ពេលវេលាបើមិនទាន់ពេលនោះទេតេរកនេះនឹងមានគ្រោះថ្នាក់ដល់អាយុជីវិតរឿងនេះកើតឡើងដោយសារឪពុករបស់តេរកបានឃើញផ្ចិតរបស់កូនលៀនចេញដោយគិតថាប្រហោងនោះប្រហែលជារំសាយឧស្ម័ននិងធ្វើឲ្យតេរកធូរស្រាលពីការហើមពោះទើបបានជារូបគាត់យកដៃទៅចុចជាការពិតណាស់ការលៀនចេញនៃផ្ចិតនេះគឺគេឲ្យឈ្មោះថាជាក្លនលូនត្រង់ផ្ចិតវាមិនមានគ្រោះថ្នាក់នោះទេហើយវាតែងតែកើតឡើងទៅលើតេរកនិងបាត់លៀនទៅវិញដោយឯកឯង